បារាំងគ្រងវិនិយោគប្រលានយន្តហោះខ្នាតតូចនៅក្នុងខេត្តបាត់ដំបងវិនិយោគិននិងជាអ្នកបើកយន្តហោះពីលត់ជាជនជាតិបារាំងបានបង្ហាញបំណងវិនិយោគលើវិស័យអាកាសចរនៅខេត្តបាត់ដំបងខណៈដែលខេត្តមួយនេះបាននឹងកំពុងមានសក្តានុពលសេដ្ឋកិច្ចខ្ពស់នេះបើយោងតាមចំនួនពិភាក្សាការងាររវាងលោកងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងនិងលោកអេម៉ាញូលអ្នកគ្រប់គ្រងទូតរបស់គម្រោង AAT Cambodia Regional Airline Company នៅថ្ងៃទី14ខែមករាឆ្នាំ2020នៅសាលាខេត្តបាត់ដំបងលោកអេម៉ាញូលអ្នកគ្រប់គ្រងទូតរបស់គម្រោង AAT បានធ្វើបទបង្ហាញអំពីគម្រោងវិនិយោគលើវិស័យអាកាសចរដឹកអ្នកដំណើរដោយការហោះហើរជើងក្នុងស្រុកនិងយន្តហោះប្រភេទខ្នាតតូចលោកបន្តថាគម្រោងនេះគឺជាគម្រោងជួយជំរុញឲ្យវិស័យទេសចរក៏ដូចជាអ្នកទេសចរមកកាន់តែច្រើនក្នុងខេត្តបាត់ដំបងលោកងួនរតនៈអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានស្វាគមន៍និងគាំទ្រចំពោះគម្រោងចង់វិនិយោគលើវិស័យនេះក៏ដូចជាធ្វើប្រលានយន្តហោះខេត្តបាត់ដំបងមានដំណើរការឡើងវិញលោកបានបន្តទៀតថាបើគម្រោងនេះទទួលបានជោគជ័យគឺងាយស្រួលដល់អ្នកធ្វើដំណើរជាពិសេសភ្ញៀវទេសចរដែលធ្វើដំណើរបានលឿនទៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនទៀត